ម៉ោង10អូអីម៉ោង10ខ្មោចចេញទៅចែចង់ដឹងស្រ័យហៅហើយនាងមច្ឆាអើយនាងមច្ឆានាងឯងនៅកន្លងលៀនណាក្មេងស្អាតមែនគឺស្អាតក៏មែនយាយក៏អ៊ំណាហើយក៏អស់កូនបងខេវិនស៊ីមករៀបដែរដែលបានឲ្យទឹកអស់មកដាច់មកដាច់មកដាច់សកជាប់បាត់ថាមិនដែរពួកតកតាដូចមែនស្ទើខ្មៅស្ទើសតដល់ដងមុខរៀងសោអានេះទៅរៀងខ្មៅវិញនេះមែននេះអត់អីហ្នឹងនេះដាក់ពាក្យសក់មកអោបាញ់ភ្លើងឃីវមកវិញនេះហើយបាញ់ភ្លើងឃីវមកវាស្លេកវិញហើយវាអក្រក់តែសំខាន់ឲ្យតែនេះធ្វើស្នាមដេស្នាមដេស្នាមគេដេស្នេហ៎មកខំចឹងហ្នឹងនេះបើកហនមកទីទីហ្នឹងទៅទេហ่ะទៅមកទេទីហ្នឹងដាក់ខំពីលើមកដូចធ្វើជាកូនប្រុសគុំកំសាពេកមើលយើងត្រូវពិសោធន៍ឲ្យដឹងថាមានខ្មោចមែនឬក៏អត់អើដើរយូរឡើយឃើញថាសួរឲ្យចាំមកជួបខ្មោចមែនឲ្យចាំមកថតពេញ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 ខបានព្រឹកអត់ហើយចាំមកជួខ្វាយមែនបើសិនជាជួខ្មោចមែនយើងទាញទូរស័ព្ទយកមកថតខ្មោចហេអូយចៅមកស្ងាត់ស្ងាត់មកលៀបមកអូសោផ្អោងដូចខ្មោចឆៅខាត់មុខក៏ដល់ជិតជិតហើយអ៊ីស៊ូមទៅតើអាដើម្បីថតបាទមួយពីរបី action មែនខ្មោចទេមែនខ្មោចឆៅទេແມ່ນຂ້າຍឆາຍទេចែកលៀបណៃស្គ្រីមចាដើម្បីថែរក្សាសម្រស់ឲ្យផោផង់ហ្មងនេះមកមកមកអាឡេសាយមក Action ងាប់ពីចែកលៀបម្លងឡើងមិនចំលៀបទេផឹកទៅឲ្យឆាប់សោមិនញ៉ាំខ្លាំងលៀបម្លងឡើងអីមកទឹកមាត់ទឹកមាត់មកតោនងាប់ពីចែកបើលៀបម្លងមិនលៀបទេផឹកទៅឲ្យឆាប់សោផឹកទៅអត់មានឲ្យផឹកទៅឆាប់សអផឹកទៅឆាប់សអចា1 2 3 action ងាប់ពីចែកបើលៀមឡងឡងមិនលៀបទេលៀបលឹងលឹងឡើងស្ងៀមបាត់មិន1 2 3ងាប់ពីចែក
មិនយកខ្លែងមិនយកខ្លែងចាំឲ្យចូលចាំឲ្យចូលថាគេក៏ខ្លែងចាំសើចចូលចាំមួយពីរបី action ងាប់ទៅចែបើលៀកមកមកវាចេះណាំសើច action អារ៉ាក្លៅក៏ហាយឥឡូវវាទៅគុកឯណាផ្អាសិនងាប់ទៅចែបើលៀកម្លឹងមិនលៀកទេផឹកទៅឆាប់សលឺស្មតចង់នេះហ៎បាយអារម្មណ៍ action action ងាប់ទៅចែបើលៀកម្លឹងមិនលៀកទេផឹកទៅឆាប់សយ៉ាទៅខោអីគេការីការីការីកាត់មកយកភ្លើងមកតាមកាត់មកយកភ្លើងមកតាមផឹកលេងងាប់តៃហោងអានេះផឹកលេងងាប់តៃហោងអានេះលេបាញ់យកមកផឹកងាប់តៃហោងអានេះថ្ងៃមុនបានទឹកអប2ដបឯងធ្វើមិនទេមនុស្សវាមានសំណាងក្រាន់តើនិយាយថាកោតទៅទឹកអប់រេវ៉ាលង់ឆាលីមានអីទឹករេវ៉ាលង់បានទឹកអប់មានអីបាន2ដបមានអីបាន2ដបហើយទឹកអប់ហ្នឹងក្អោបមែនអូយក្អោបណាស់អរគុណអរគុណណាចែខេវិនស៊ីមរៀបកែឡុងសម្រស់ហើយអរគុណណាចែខេវិនស៊ីមរៀបគ្នាយើងមកអូនដោចែដនតែបានឲ្យទឹកអប់រេវ៉ាលង់មកចែដនជូនពោហេងហេងជូនពោហេងហេងជូនពោហេងហេងអាប់ក្ហមនឹងក្អោបណាស់ព្រោះតែចែបាញ់និយាយពីប្រុសដេញលង្ហុយពេញភូមិបើមិនចេះហិតឃ្លាកចែចែដេញយកពីប្រុសដេញចែបាញ់ណាព្រោះតែចែបាញ់ណានិយាយពីទឹកអប់គេយកមកផឹកអីគេណ៎យ៉ាប់លឺ action ឆាប់សលេគេយកមកលេបាញ់យកមកផឹកងាប់តៃហងអានេះចែញុំមុនលឺថាបានទឹកអប់2ដបឯងតែមិនតែគេសំណាងក្រាន់តែនិយាយថាក្អោបដូចទឹកអប់រេវ៉ាលង់ឆាលីភ្លាមណាបាន2ដបអាក្ហមណាក្អោបណាស់ខ្លាំងអើយក្អោបមែនទេចៃក្អោបណាស់ណ៎ណាអរគុណឯណាចៃខេវិនស៊ីមរៀបដែលបានឲ្យទឹកអប់មកចៃដនជូនប៉ឲ្យលក់ដាច់ហេងហេងប្រោះដេញហុយពេញភូមិបាញ់អីដេញប្រោះដេញឆាប់សលេគេយកមកលេបាញ់យកមកផឹកងាប់តៃហងអានេះចែខ្ញុំមុនលឺថាបានទឹកអប់2ដបឯងធ្វើមិនទេគ្នាវាសំណាងគ្រាន់តែនិយាយថាក្អោបដូចទឹកអប់រេវ៉ាលង់ឆាលីភ្លាមណាបាន2ដបអាក្ហមក្អោបណាស់ខ្លាំងអើយក្អោបមែនទេចែក្អោបណាស់ហើយក៏អរគុណបងខេវិនស៊ីមរៀបដែរដែលបានឲ្យទឹកអប់មកមិនដាច់មិនដាប់អសកមិនដាប់បានឲ្យទឹកអស់មកចែដនជូនប៉យលោកដាច់ហេងហេង3ណាក៏ចែបាញ់ភ្លឺមកប្រោះដេញពេញភូមិណាឆាប់សលេគេយកមកលេបាញ់ខ្ញុំមកផឹកមកតៃហងអានេះចែខ្ញុំមុនលឺថាបានទឹកអស់2ដបឯងធ្វើមិនទេគ្នាវាសំណាងគ្រាន់តែនិយាយថាក្អោបដូចទឹកអស់រេវ៉ាលង់ឆាលីភ្លាមណាបាន2ដបនិយាយថាអាក្ហមណាក្អោបណាស់ខ្លាំងអើយក្អោបមែនទេចៃក្អោបណាស់ហើយក្អោបអត់ថតតែសិននិយាយលេងរួចហ្នឹងចូលមកទៅទីសិនណាអូក៏ធ្វើទៅថតបោកមិនចៃលើកកឹកលឺចាំទៅផឹកងាប់តៃហោងអានេះ
ហើយចែកខ្ញុំមុនលឺសូថាបានទឹកអប់រេបឡងឆាលី2ដបឯងហ្នឹងហើយក្រំតចែកនិយាយថាក្អូបដូចទឹកអប់រេបឡងឆាលីមានឲ្យចែកខ្លួនស៊ីមរេបឲ្យ2ដបវ៉ាវលុយណាចែកលុយអញ្ចឹងមើលមើលមកកត់ចែកស្អាតឯងស្អាតមុនតែមានភ្លើងភ្លើងស្អាតនោះនេះដូចអាអាគេត្រៀមដុតខ្មោចទៅហេអឺមែននិយាយរឿងខ្មោចអញ្ចឹងមកម៉ានអីមានរកការមើលអូហូភ្លេចថាគេត្រៀមដុតខ្មោចណាអេសិនមកម៉ានអីចែតែដល់ណាក់មើលមកវិញម៉ោង10ម៉ោង10 10អឺឯងម៉ោង10ខ្មោចចេញទៅចែបើចង់ដឹងស្រែកហៅហើយនាងមច្ឆាអើយនាងមច្ឆានាងឯងនៅកន្លោកកលៀតណាក្មេងពីរនាក់នេះវាចង់ជួបអាមួយមុខស្អាតអាមួយមុខដូចប្រែតហេយាយយាយទៅគាត់ស្រែកសោះខុសតែអានេះឯងទៅវិញទៅខ្លួនចែម៉ោង10ហើយម៉ោង10ខ្មោចចេញទៅចែចង់ដឹងស្រែកហៅហើយនាងមច្ឆាអើយនាងមច្ឆាឯងនៅទីណាកាអាហ្នឹងវាធ្វើថតខោវាធ្វើមកពីស្អិតកកចឹងស្អាតមែនគឺស្អីស្អាតម៉ងម៉ានយ៉ាម៉ងដោះចង់ដឹងស្រែកហើយឲ្យនាងមច្ឆាអើយនាងមច្ឆានាងឯងនៅកន្លោកកលៀតណាក្មេងពីរនាក់នេះវាចង់ជួបអាមួយមុខស្អាតដល់អាមួយមុខនេះប្រែតហេចាយកំសាយជីខ្ញុំប្រមាណទេតែយ៉ាងក្រាន់ជីងឯងដោះបានហើយស្រែកហៅនាងមច្ឆាទៀតចែមច្ឆាអើយចែមច្ឆាចេញមកខ្ញុំចង់ជួបចែមច្ឆានេះឯងអូយបើមុខយ៉ាប់យ៉ាងតាមយ៉ាងចឹងអ៊ូតឯងថាស្អាតដែរស្អីគេអូយចេញដែរតោះពុយបី action មកម៉ានអីចែម៉ោង10អូឯងមកដឹកខ្មោចចេញទៅចែចង់ដឹងស្រែកហៅហើយនាងមច្ឆាអើយនាងមច្ឆានាងឯងនៅកន្លោកលៀនណាក្មេងពាកនេះវាចង់ជួបអាមួយមុខស្អាតដល់អាមួយមុខដូចប្រែតហេចាយកំស្អាតជាងខ្ញុំប្រមាណទេតែយ៉ាងក្រាន់ជាងឯងទៅបានហើយស្រែកហៅនាងមច្ឆាទៀតចែមច្ឆាអើយចែមច្ឆាចែមច្ឆាចែមច្ឆាចេញមកខ្ញុំចង់ជួបអេភ្ញាក់តែគ្នាឯងអូយប្រមុខចឹងអាណាមភ្ញាក់ចឹងអ៊ូតអាយថាស្អាតដែរស្អីគេគេទេអ៊ូតអាយថាស្អាតដែរចិត្តតែជ័យបងអើយចឹងអ៊ូតចឹងអ៊ូតអាយស្អាតទៀតណាចឹងនៅអ៊ូតខ្លួនឯងស្អាតទៀតណាស្អាតបាត់មកចូលមាត់ទៅពេញនិយាយបាត់បាត់អាហើមអត់មានអត់ចាមួយបែកសិនស្អាតទេណាបាត់មាត់អាកហើមស្ងាត់យើងមានអារម្មណ៍ថាដូចលហើយលហើយអាហ្នឹងមិនធ្វើម៉េចចៃខ្មោចមកលំអីអាយ៉ាចូលមើលនេះចូលទៅមួយបាត់តោះ action ចាំពុះអីសាយអត់ទេ
កកាស្អីអាសាច់ញុកទៅភ្លឺអាចាំថតចោលទៅគាត់សាច់សាច់សាច់ពីលងាយស្អាតអស់មួយភ្លាតបាត់ស្អាតទីណាបាត់មាត់អាកាហើមមកស្ងាត់យើងមានអារម្មណ៍ថាលហើយលហើយអាហ្នឹងមកធ្វើម៉េចចៃខ្មោចមកចាំបាត់អាមិនដែរអីក៏ទេសាយទៅចង់ទៅសាយដែរសាយអាយអស់មកតិចឡើយអានឹងឲ្យខ្មោចអេអេកសិនសាយទីណាឆោមើអានេះអេកសិនសាយទីណាបាត់មាត់អាកាហើម